นมานาประจำไงโซมสวากุมนมานาประจำไงสำหรับคายมิเนียชนำปีปอนมาเผยได้หนึ่งอันจูนน้อยโลกรอดบนสมอัตบอดไงที่ดับมุ้ยคายมิเนียได้มินจำนองจึงท้าประอองจริบเตียงออខ្ញុំបានចិញ្ចឹមត្រីក្រឹមសៀមមួយក្បាលឈ្មោះ Finn នៅក្នុងផ្ទះរបស់ខ្ញុំអរយៈពេល2ឆ្នាំជាញឹកញាប់កូនស្រីរបស់ខ្ញុំបានអោនមើលវាក្នុងអាងចិញ្ចឹមត្រីហើយនិយាយទៅកាន់វាបន្ទាប់ពីនាងបានទម្លាក់ចំណីឲ្យវាពេលណាគ្រូលើកយកប្រធានបទអំពីសត្វចិញ្ចឹមមកនិយាយនៅក្នុងថ្នាក់រៀននៅសាលាមត្តេយ្យនាងក៏បានប្រាប់គេថាត្រីក្រឹមនោះជាសត្វចិញ្ចឹមរបស់នាងទីបំផុតត្រីក្រឹមនោះក៏បានស្លាប់ជាហេតុបណ្ដាលឲ្យកូនស្រីខ្ញុំមានការកើតទុក្ខយ៉ាងខ្លាំងម្ដាយរបស់ខ្ញុំក៏បានលើកទឹកចិត្តខ្ញុំឲ្យស្វែងយល់អំពីអារម្មណ៍របស់កូនស្រីខ្ញុំឲ្យបានច្បាស់ហើយប្រាប់នាងថាព្រះអង្គជ្រាបច្បាស់អំពីទុក្ខលំបាករបស់នាងខ្ញុំទទួលស្គាល់ថាព្រះទ្រង់ជ្រាបអំពីអ្វីអ្វីទាំងអស់តែខ្ញុំឆ្ងល់ថាតើនាងអាចមានការកំសាន្តចិត្តទេពេលដែលនាងបានលើខ្ញុំប្រាប់នាងដូចនោះបន្ទាប់មកខ្ញុំក៏បាននឹកចាំថាព្រះអង្គមិនគ្រាន់តែជ្រាបអំពីហេតុការណ៍ក្នុងជីវិតយើងប៉ុណ្ណោះទេតែថែមទាំងទតឃើញសន្តាននៃវិញ្ញាណរបស់យើងដោយប្រតិក្ដួលអាណិតនឹងជ្រាបថាយើងមានការពិបាកចិត្តប៉ុណ្ណាព្រះអង្គជ្រាបថារឿងតូចអាចធ្វើឲ្យយើងមានអារម្មណ៍ថាវាជារឿងធំអាស្រ័យទៅលើអាយុរបួសពីអតីតកាលឬការខ្វះខាតពេលដែលស្ត្រីមេម៉ាយម្នាក់ទម្លាក់ប្រាក់តែពីស្លឹងចូលទៅក្នុងហឹបដង្វាយព្រះយេស៊ូវបានទតឃើញទំភំដល់ពិតប្រកបនៃដង្វាយនោះនៅក្នុងចិត្តគាត់ទ្រង់ហៅពួកសិស្សមកមានបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកបថាស្ត្រីមេម៉ាយក្រនេះបានថ្វាយលឺជាងអ្នកទាំងអស់ដែលដាក់ក្នុងឃ្លាំងត្បិតគេសិតតែយកពីរបស់ជាសំណល់ខ្លួនមកថ្វាយតែស្ត្រីនេះបានយកពីសេចក្តីកំសត់ខ្លួនមកថ្វាយវិញគឺជារបស់ដែលនាងមានទាំងប្រមាណសម្រាប់ចិញ្ចឹមជីវិតខ្លួនផងស្ត្រីនោះមិនបាននិយាយអ្វីទេនៅពេលនោះតែព្រះយេស៊ូវបានទទួលស្គាល់ថាដង្វាយរបស់នាងគឺជាការលះបង់របស់នាងគណៈពេលដែលគេគិតថាវាគ្រាន់តែជាដង្វាយដ៏តិចតួចព្រះអង្គក៏តែងតែទតមើលចិត្តរបស់យើងផងដែរពេលដែលយើងធ្វើអ្វីអ្វីថ្វាយព្រះអង្គយើងអាចទទួលការកំសាន្តចិត្តដោយដឹងថាព្រះអង្គជ្រាបអំពីអ្វីអ្វីទាំងអស់ជាពិសេសចិត្តរបស់យើងសូមអានក្នុងគម្ពីរម៉ាកុសជំពូក12ខ41ដល់ខ44គ្រានោះព្រះយេស៊ូវគង់ទល់មុខនឹងឃ្លាំងក៏ទតមើលទៅហ្វូងមនុស្សដែលគេដាក់ដង្វាយក្នុងឃ្លាំងជាយ៉ាងដូចម្ដេចមានអ្នកមានជាច្រើនគេដាក់ច្រើនតែមានស្ត្រីមេម៉ាយក្រម្នាក់មកដាក់តែពីស្លឹងដែលត្រូវជាកន្លះសេនទ្រង់ហៅពួកសិស្សមកមានបន្ទូលថាខ្ញុំប្រាប់អ្នករស់គ្នាជាប្រកបថាស្ត្រីមេម៉ាយក្រនេះបានថ្វាយលើជាងអ្នកទាំងអស់ដែលដាក់ក្នុងឃ្លាំងត្បិតគេសុទ្ធតែយកពីរបស់ជាសំណល់ខ្លួនមកថ្វាយតែស្ត្រីនេះបានយកពីសេចក្តីកំសត់ខ្លួនមកថ្វាយវិញគឺជារបស់ដែលនាងមានទាំងប៉ុន្មានសម្រាប់ចិញ្ចឹមជីវិតខ្លួនផងតើអ្នកអាចបង្ហាញការអាណិតដល់អ្នកដែលកំពុងពិបាកដោយសាររឿងដ៏តូចមួយដល់របៀបណាតើព្រះឆ្លើយតបយ៉ាងដូចម្តេចខ្លះពេលដែលអ្នកទូលថ្វាយបញ្ហារបស់អ្នកដល់ព្រះអង្គអរព្រះអង្គម្ចាស់សូមអរព្រះគុណព្រះអង្គសម្រាប់ការស្គាល់ទូបង្គំគ្មានកន្លែងចន្លោះហើយស្រឡាញ់ទូបង្គំសូមជួយទូលបង្គំឲ្យទទួលការកំសាន្តចិត្តពីព្រះអង្គពេលដែលទូលបង្គំ
ปิจารณาอัมปีปริญญาญีนระบบเรื่องได้เจ็บจับบ้าอัมปีชีวิตตุลบังคุม